មនុស្សមកក្រុងសាវត្ថីផ្អើលមករាប់ពាន់អ្នកមកមើលខ្សឹបខ្សៀវគ្នាណែមនុស្សកើតវិញមែនណាដែលហេលោកសេដ្ឋីកើតវិញហើយមនុស្សស្ដាប់ទៅពិតជាកើតវិញមែនលោកសេដ្ឋីកើតវិញហើយឯងមានផុសតាងអីកាយមាសខ្លួនឯង5ពីងគឺទៅមើលលាន់ណាអាតោះទៅមើលចិត្តតែផ្សាយតំណឹងតតគ្នាមកអាហេគឺទៅមនុស្សយើងស្លាប់ទៅកើតវិញមែនណាមាស5ពីងកាយវិញបានមនុស្សមកច្រើនឡើងច្រើនឡើងព្រះអង្គសម្ដែងធម៌ឲ្យស្ដាប់បតតាមមត្ថិធនមត្ថិអិតិពីលោវិហញ្ញតិអត្តាហិអត្តណោណដ្ឋិកតោបតតាកតោធនន្តិជនពីលហួងហើយកតុកន្ទិញទ្របអញមានកូនអញមានរបស់អញមានប៉ុន្តែទីបំផុតតែខ្លួនឯងថែអាសាមិនគង់ផងណាញោមណារូបរាងកាយយើងនឹងទីបំផុតត្រូវគេដុតចោលអាយើងខំស្រឡាញ់លៀបលេលៀបប្រេងលៀបម្សៅឲ្យវាទីបំផុតអាចារ្យភ្លុកឆ្កឹះឆ្កោះឆ្កឹះចោះឆ្កឹះឡើងចាក់ពីលិចពីកើតចាក់ពីជើងពីត្បូងនៅសល់បានមកកញ្ចប់ហើយឥឡូវអាត្មាមិនបំភ័យទេញោមគិតមើលមើលសម័យសម័យមើលអនាគតទៅអញ្ចឹងមែនអីអត់ខ្លួនយើងនឹងឯងវិញអញ្ចឹងមែនដូច្នេះហើយទ្រព្យសម្បត្តិរបស់ក្រៅខ្លួនក៏យកទៅមិនបានដែរជីវិតប្រប៉ុណ្ណេះដោយមហាថ្មអន្តរកន្ធីគាត់ថាកាពះប្រប៉ុនក្បាលឆ្កែទេបើរចិញ្ចឹមកាពះនឹងឲ្យធ្វើខ្លួនឲ្យសបាយសបាយទៅមុននឹងស្លាប់រិះធម្មពេកក៏គ្មានយកទៅរួចដែរដល់គេរកឃើញហេតុដែលនាំឲ្យជីវិតរស់នឹងវាមាន4គឺបច្ច័យ4នឹងឯងរស់នៅរាល់ថ្ងៃដោយសាររបស់ទាំង4នឹងតាំងពីដើមមកប៉ុន្តែមនុស្សយើងទឹមចាប់ផ្ដើមរាប់ត្រឹមពពុទ្ធត្រាស់ដឹងឡើងបានច្បាស់ព្រះអង្គសម្ដែងថាសព្ពេសត្តាអាហារធិតិកាគឺសត្វលោកតលតែមានចំណីអាហារបានរស់បានតែអត់ចំណីអាហារមិនរស់ទេសំបីបួសហើយក៏ព្រះអង្គដាក់ថាបណ្ឌយាលោពភោចនំនិសាយបពជាតថទេយិវជីវៈឧស្សាហោករណីយោអ្នកបួសហើយនឹងក៏ត្រូវតែអាស្រ័យអាហារចង្ហាន់កើតឡើងដោយការបិណ្ឌបាតដែរទៅដើរបិណ្ឌបាតដោយកម្លាំងស្មងទៅបើមានគេប្រគេនចង្ហាន់ក៏ទទួលឆាន់ទៅការបិណ្ឌបាតនេះត្រូវធ្វើដរាបដល់អស់ជីវិតគេហៅថាប្រោសសត្វដូច្នេះយើងឃើញថាបច្ច័យមួយមុខគឺចង្ហាន់បិណ្ឌបាតសម្រាប់រស់ប៉ុន្តែមនុស្សយើងពីដើមគិតមកដល់ឥឡូវនេះមនុស្សព្រៃសម័យមុនរស់នៅក្នុងព្រៃពិបាកក៏គេចេះបោចស្លឹកឈើស្លឹកព្រៃមកស្លៀកមកតដប់រហូតយកស្បែកសត្វយកមកស្លៀកហើយបើសិនជាអត់មានខោអាវស្លៀកទេណាមូសសុចស្រាំងស្រួយខ្ទួយក្អែបណាតិចណាក្តៅណាលងាតែអត់មានខោអាវស្លៀកដូចជារស់មិនស្រួលដែរអញ្ចឹងតលតែមានសពុតខោអាវស្លៀកនៅក្នុងសង្គមនេះអត់ដែលមានណានាមួយអត់មានខោអាវទេមានតែកូនក្មេងមិនទាន់ដឹងអីម្លោះហើយកូនក្មេងហ្នឹងក៏មានកណាត់កតបសម្រាប់តដប់រុំឲ្យដែរអញ្ចឹងបានថាប្រដាប់រស់ទី2គឺសពុតខោអាវបានពពុទ្ធលោកអនុញ្ញាតឲ្យភិក្ខុសង្ឃថាបង្សកុលចៃវរੰនៃសាយបពជាតតទេយិវជីវៈឧស្សាហោករណីយោបួសហើយនឹងក៏ត្រូវតែអាស្រ័យប្រដាប់ស្លៀកពាក់ដែរទៅដើររើសកណាត់ទៅតាមរៀនផ្សារតាមទីប្រឆាកន្លែងគេចោលខ្មោចសាកសពបោកគក់ចលក់ដានដេធ្វើស្បង់ជពោប្រើទៅប៉ុន្តែបើមានគេយកជពោថ្មីមកប្រគេនអីក៏ទទួលប្រើចោះនេះគ្រឿងអាស្រ័យទី2គ្រឿងអាស្រ័យទី3ទីកន្លែងនៅបើសិនជារស់ត្រាំទឹកក៏មិនកើតរស់នៅកដាលវាលអត់មានជាងអត់មានដបូលអត់មានមលុបក៏មិនកើតត្រូវតែមានទីជម្រកនៅមួយទៀតបានឲ្យជីវិតរស់នៅបានអទីជម្រកទីកន្លែងនៅនេះគេឲ្យឈ្មោះថាសេនាសនៈបច្ច័យភិក្ខុសង្ឃបួសហើយព្រះអង្គថារុក្ខមូលសេនាសនំនិសាយបពជាតថទេយិវជីវៈឧស្សាហោករណីយោបួសហើយនឹងត្រូវតែនៅទីសេនាសនៈរកដើមឈើដើមព្រៃណាស្នាក់នៅទៅប៉ុន្តែបើសិនជាមានគេធ្វើកុដធ្វើវត្តប្រគេនឲ្យនៅក៏ទទួលនៅចោះអញ្ចឹងមនុស្សយើងតើអត់មានទីកន្លែងនៅក៏រស់មិនបានយូរដែរឈឺហើយដេកហាលភ្លៀងទៀតមានតែយូរអីណាញោមហើយដល់ទី4គិលានភេសជ្ជៈមានន័យថាមនុស្សត្រូវការថ្នាំដាក់ចំណីទាស់រាករុះហើមពោះដាក់សត្វធាតខំតិចអីជួនកាលស្លាប់អញ្ចឹងហើយត្រូវរបួសត្រូវជំងឺកើតឡើងតែមិនរកថ្នាំទេស្លាប់អញ្ចឹងមនុស្សយើងត្រូវការថ្នាំត្រូវការប្រដាប់ការពារជីវិតព្យាបាលបានសម័យព្រះព្រះអង្គថា បតិមោតភេសចាំងនៃសាយបពជាតតទេយវជីវងឧស្សាហករណីយោបួសហើយក៏ត្រូវតែអាស្រ័យឆាន់ថ្នាំដែរត្រាំដោយទឹកម៉ូតមានសមកទួតព្រៃម្រេចដីផ្លៃកបាញ់តកោងកោលកាញ់កលាញ់ថ្ងាន់ត្រៀលត្រោះកវ៉ាន់គុយសង្គមទេពភិរូសបោលបែងឆ្កែស្រែងបែងថ្ងៃអីចឹងទៅយកមកឆ្នៃយកមកដាំយកមកត្រាំក្នុងទឹកម៉ូតធ្វើជាថ្នាំសម្រាប់រក្សាជីវិតអញ្ចឹងយើងឃើញថារឿងសំខាន់របស់មនុស្សអាអីអីអាចអត់បានអា4ហ្នឹងអត់បានទេអត់កង់ជិះអត់ម៉ូតូជិះអត់មានទូរទស្សន៍មើលអត់មានវិទ្យុស្ដាប់អីបានប៉ុន្តែ4មុខនេះអត់បានទេតែអត់បាយស្លាប់ពាក្យថាបាយមួយម៉ាត់សរុបទៅគ្រឿងហូបទាំងអស់ទាំងបាយទាំងទឹកទាំងនំទាំងចំណីហើយអត់ផ្ទះនៅអត់មានកន្លែងនៅដេកដីអាដីហ្នឹងក៏ជាសេនាសនៈដែរបើអត់កន្លែងនៅក៏មិនរស់ហេតុនេះហើយមនុស្សរស់រាល់ថ្ងៃដោយសារបច្ច័យ4ឥឡូវអាត្មាសួរញោមញាតបន្តិចខែលោញោមញាតដឹងជួយឆ្លើយអាត្មាជាពិសេសសួរកូនកូនចៅម្ចាស់ទានប្រធានបុណ្យមើលកូនចៅតាំងពីកើតមកទល់ប្រប៉ុណ្ណេះស្លៀកសពុតខោអាវម៉ែអស់ប្រមាណកាផ្លេម្នាក់ហើយសូមជួយឆ្លើយអស់ប្រមាណអស់ច្រើនរាប់មិនអស់ហើយបើសិនជាយើងជាពាក់លុយគេ10000តើយើងត្រូវសងប្រមាណសង10000ជាពាក់20000សង20000ចុះបើសិនជាយើងជាពាក់លុយគេដល់ថ្នាក់រាប់មិនអស់អត់ដឹងចំនួនប្រមាណតែយើងត្រូវសងប្រមាណសងមិនដឹងប្រមាណអញ្ចឹងគិតមើលទៅជាពាក់សពុតខោអាវម៉ែតាំងពីកើតមកមិនដឹងចំនួនប្រមាណហើយបើទិញខោអាវសងគាត់វិញតើទិញប្រមាណបានសងគ្រប់ណោះតែនឹងហើយបានគេថាគុណម៉ែឪសងមិនចេះអស់ទេប៉ុន្តែបើធ្វើបកាសនៈកតញ្ញូគាត់អត់ទោសឲ្យយើងបានរួចខ្លួនទី2ទី1នេះអាចសពុតខោអាវនេះបាលីក្នុងធម៌គេហៅថាចៃវរៈបច្ច័យផ្នែកខាងប្រសង់អាលឿងលឿងនេះផ្នែកខាងប្រសក់អាស្លៀកពាក់នងហើយចៃវរៈបច្ច័យដូចគ្នាអញ្ចឹងយើងជាពាក់ចៃវរៈបច្ច័យម៉ែឪដល់ថ្នាក់សងមិនអស់ហើយឥឡូវទី2ញោមអើយតាំងពីកើតមកទល់ប៉ុណ្ណឹងមើលកូនចៅហូបបាយម៉ែអស់ប្រមាណចានម្នាក់គិតជាងកអស់ប្រមាណកំប៉ុងហើយមានកត់ទុកដែរអត់អត់ទាំងអស់គ្នាអាត្មាក៏អត់ដឹងដែរម្លោះហើយជាពាក់បាយម៉ែនោះជាពាក់ដល់ថ្នាក់រាប់មិនអស់រាប់អត់អស់ទេញោមហើយមិនដឹងសងប្រមាណចានទៅវិញពីក្មេងម៉ែចែកលុយឲ្យទៅរៀនចែកលុយឲ្យទៅវត្តឲ្យទៅមើលកុនទៅមើលល្ខោនទៅមើលវីដេអូចែកលុយហូហែមមិនដែលកត់ទុកទេប៉ុន្តែកូនឥឡូវនេះធំធំហើយតើកាលណាម៉ែខ្ចីតល់ច្រកមកឲ្យម៉ែ100000 200,000សិនមកកូនគេកត់ទុកណាញោមហើយដល់ពេលថ្ងៃណាមួយគេសរុបម៉ែជាពាក់ខ្ញុំ200,000ហើយ300,000ហើយណែខ្វះអង្គខ្វះអីជាងកាលមើលកូនឲ្យម៉ែឆក់4 5កំប៉ុងសិនណាចំណាំម៉ែជាពាក់អង្គខ្ញុំ4 5កំប៉ុងប៉ុន្តែវាភ្លេចគិតរាប់អាតាំងពីក្មេងមកជាពាក់ម៉ែអត់ដែលសងណោះអញ្ចឹងបានថាដល់គិតមែនតែនទៅជាពាក់គាត់វាច្រើនដល់ថ្នាក់សងមិនអស់អត្តនឹងគេហៅបណ្ឌបាតបច្ច័យណាចង្ហាន់បណ្ឌបាតឥឡូវទី2ទី3តាំងពីកើតមកទល់ប៉ុណ្ណេះតើញោមប្រើប្រាស់កាទៀលខ្នើយភួយមុងម៉ែតាំងអាធ្វើឲ្យលហែកតាំងអាធ្វើឲ្យឆ្អេះសួរថាអស់ប្រមាណម្នាក់ហើយអត់ដឹងទៀតទេ10កាផ្លេហ៎អត់ទេអស់ច្រើនមិនដឹងប្រមាណបើអញ្ចឹងមានន័យថាយើងជាពាក់សេនាសនៈបច្ច័យម៉ែដល់ថ្នាក់អត់ដឹងអាកទេលខ្នើយភួយមុងផ្ទះសំបែកនឹងរាប់ចូលជាសេនាសនៈអត់ដឹងថាប្រមាណហើយបើអត់ដឹងអញ្ចឹងអាត្មារឹកធំជាងញោមទៀតអាត្មាអត់ដឹងដែររឹកធំត្រង់តនេះនៅពីក្មេងកទេលគេល្អភួយគេល្អអាមិនក៏ដោយឈឺបត់ដៃបត់ជើងខ្ចីប្រាប់ពីណាទេដាក់កទេលនឹងល្មងព្រលឹមឡើងគេលៀងហាលថ្ងៃព្រាតគេលើកពោអីមិនស្រួលខោអាវគេល្អសោះនឹងយ៉ាងកេញជ្រោចទឹកដាក់គេផ្លែតចឹងហើយគិតមើលទៅជាពាក់កទេលខ្នើយភួយមុងម៉ែតាំងអាធ្វើឲ្យលហែកតាំងអាធ្វើឲ្យឆ្អេះឆ្អាបដល់ថ្នាក់អត់ដឹងចំនួនថាប្រមាណអាត្រង់ហ្នឹង ភាសាបាលីគេហៅថាសេនាសនៈបច្ច័យចុះមួយទៀតប្រហែលជាញោមដឹងបើសិនជាញោមឆ្លើយត្រូវជូនពិន្ទុ2លានណាញោមមើលតាំងពីកើតមកទល់ប៉ុណ្ណេះក្រែមកៃម៉ែអស់ប្រមាណដុំតកកអស់ប្រមាណកែវលេបថ្នាំអស់ប្រមាណគ្រាប់ហើយបើចាក់វិញអស់ប្រមាណមួយជុលហើយអត់ដឹងទៀតហ៎អេហេដូចគ្នានោះដូចបេះមិនចាញ់អាត្មាក៏អត់ដឹងដែរញោមមកយប់ប្រលប់ងឹតប្រពីងប្រពើមអីទៅហើយទៅតាមពេទ្យតាមមងវគេមកព្យាបាលកូនហើយចឹងទៅរកទិញថ្នាំជួនកាលជាពាក់លុយគេក៏មានអីក៏មានអាខ្លួនឯងហៅហត់មិនហ៊ានចាយ100មួយរៀលផងកូននោះឃើញក្រែមកៃមកយំទាក្រែមរកទិញឲ្យកូនតលបានតម្រាំតែធំប៉ុណ្ណេះមិនដឹងជាពាក់ថ្នាំពេទ្យម៉ែអស់ប្រមាណទេហើយសម័យមុនវាគ្មានអដេញកន្ធបុប្ផានឹងទៀតផងណាញោមណាម្លោះហើយស្អីបន្តិចក៏លុយស្អីបន្តិចក៏លុយពាក់គេនឹងអត្តនឹងក្នុងធម៌គេថាកិលានភេសជ្ជៈបច្ច័យអញ្ចឹងយើងរាប់មើលរបស់ដែលយើងជាពាក់មិញគ្រឿងស្លៀកចៃវរៈបច្ច័យគ្រឿងហូបបណ្ឌបាតបច្ច័យគ្រឿងដេកនៅសេនាសនៈបច្ច័យគ្រឿងថ្នាំគិលានភេសជ្ជៈបច្ច័យរាប់ទៅឃើញមាន4អញ្ចឹង4នឹងគេហៅអីគេញោមណាឆ្លើយត្រូវជូនពិន្ទុ3លានចាញ់កូនក្មេងស្អីថាបច្ច័យ4ត្រូវជូនពិន្ទុអូនឯង3លានកន្លះអា4នឹងហើយដែលគេហៅថាបច្ច័យ4ពីព្រោះកុំឲ្យច្រឡំថាបច្ច័យ4នឹង4គេចប់បច្ច័យ4នឹងប្រឡង4បច្ច័យ4ហ្នឹងគឺគេមុនលោក4អង្គបច្ច័យ4នឹង4វត្តមិនមែនមានន័យអញ្ចឹងទេបច្ច័យ4គឺរបស់4យ៉ាងមិញនេះយើងជាពាក់នេះហើយបើយើងចង់ធ្វើជាមួយប្រសង់មួយអង្គក៏ដោយឲ្យតែមួយអង្គហ្នឹងបានរបស់4មុខហ្នឹងមានន័យថាលោកមួយអង្គហ្នឹងទទួលបច្ច័យ4លោក2អង្គទទួលបច្ច័យ4ហើយលោក10អង្គលោក100អង្គទទួលបច្ច័យ4ប្រមាណអង្គក៏ដោយឲ្យតែមួយអង្គបាន4មុខហ្នឹងគេហៅបច្ច័យ4អញ្ចឹងសរុបទៅបច្ច័យ4មានន័យថារបស់4យ៉ាងណាញោមណាអា4មិញហ្នឹងយើងជាពាក់អ្នកណាជារបស់អ្នកណារបស់ម៉ែឪទាំងអស់ដូច្នេះយើងជាពាក់បច្ច័យ4ម៉ែឪហេតុនឹងហើយបានជាពេលកូនចៅគេដឹងគុណម៉ែឪជំរើសទី1គេត្រូវធ្វើបច្ច័យ4ជូនម៉ែឪសិនបច្ច័យ4មួយធ្វើជាមួយព្រះបច្ច័យ4មួយធ្វើជាមួយព្រះសង្ឃអាធ្វើជាមួយព្រះគេហៅថានិច្ចកតញ្ញូទំនុកបំរុងជានិច្ចមិនមែនតលធ្វើរោងធ្វើមេក្រូឯងមើលផងគាត់ភួយគាត់លហែកអត់កតេលគាត់មានសកោចអីអត់ខ្នើយគាត់នឹងល្មមយកទៅបោកហើយនៅប៉ាន់ពេងគាត់នឹងអស់អាដេញកាក់តែហើយនៅជួនកាលលោកតាខ្លះតែឡើងប្អូមនៅនឹងកូនចៅអត់មើលផងណាប៉ាន់គាត់ឡើងក្រហមបើប៉ាន់គាត់ឡើងក្រហមដល់ពេលអឺអាលៀងលៀងអាដេញលៀងអាដេញទឹកចាក់ដាំទឹកចាក់ញោមឲ្យអស់អត់មានតែផងដាក់ក្រហមបាន2ថ្ងៃទៀតប៉ាន់គាត់វានៅកាក់តែអាកូនគេយកកែវទៅលាងឲ្យម្ដងគាត់ច្រឡំថាមិនមែនកែវគាត់ព្រោះកែវគាត់រៀងក្រហមដល់កែវនេះសថ្លាឆ្វង់តាមពិតគេលាងកាក់តែចេញអស់ទៅឡើងថ្លាឆ្វង់ហើយមួយទៀតកសែងអញ្ចឹងដែរកសែងភួយអីជាងកាលយកទៅបោកស្អាតម្ដងតាយាយគាត់ចង់ឆ្ងល់ថាមិនមែនរបស់គាត់ថ្មីមិនរបស់គាត់កាចាស់តាតាមពិតវាក្អែលកាន់យូរទៅដល់យើងបោកទៅសស្អាតចេះអញ្ចឹងបានថាបច្ច័យ4នេះគេហៅថានិច្ចកតញ្ញូមើលគាត់រាល់ថ្ងៃអានឹងបានបុណ្យណាធ្វើជាមួយព្រះញោមមិនតែចាំតែធ្វើរោងទេណាញោមណារស់ដោយសារបច្ច័យ4ម៉ែឪចិញ្ចឹមគាត់វិញទៅកូនចៅទូនីតិគេថាបតោនេសੰបរិសាមិពីដើមគាត់ចិញ្ចឹមយើងឥឡូវដល់គាត់ចាស់យើងចិញ្ចឹមគាត់វិញកិច្ចចាំងនេសੰករិសាមិគាត់មានកិច្ចរវល់យើងមកជួយការងារគាត់កលវੰតាំងតបេសាមិថែអាសាពូជពងវងតកូលគាត់កុំឲ្យធ្លាក់ចុះពីដើមគាត់ធ្លាប់គោរពជឿអញ្ចឹងឥឡូវយើងកាន់តាមទាយាចាំងបដិបច្ជាមិប្រតិបត្តិថែរក្សាទ្រព្យមរតកកេអករបស់គាត់កុំឲ្យធ្លាក់បាត់ខ្ចាត់ខ្ចាយទៅដូចជាអ្នកខ្លះគេថតរូបតាំងពីស្នាមបាតជើងស្នាមបាតដៃម៉ែឪទុកថ្វាយអង្គមមកអត់ពីម៉ែឪទៅគេថែអាសាណាហ่ะនេះចំពោះមេដាបៃតានៅរស់បើស្លាប់ទៅហើយគេថា តក្ខិណងអនុបតិសតិឬតក្ខិណងអនុបទសាមិឲ្យកូនចៅធ្វើបុណ្យឧទ្ទិសជូនទៅដូចយើងដាក់ពាក្យថាបុណ្យ6ឆ្នាំហ្នឹងអាហ្នឹងត្រូវឲ្យទូនីតិនិច្ចកតញ្ញូបាយទឹកព្រឹកល្ងាចពង្រើម៉ែឪជានិច្ចបានបុណ្យក៏ច្រើនម៉ែជេរក៏ច្រើនម៉ែល្អូក៏ច្រើនត្រូវមាត់ក៏ច្រើនប៉ុន្តែបានបុណ្យច្រើនជាងគេដែរមួយទៀតកាលកតញ្ញូកូនចៅនៅម្ដងម្កាលនៅឆ្ងាយគ្នាមកទៅខែចូលឆ្នាំភ្ជុំបិណ្ឌដែលយ៉ាងហោចមួយឆ្នាំមាន2ដងចាស់ចាស់ហៅថាហេមន្តរដូវវសន្តរដូវហៅយូរទៅនៅតែខែមនសនរដូវតាមពិតហេមន្តរដូវវសន្តរដូវដល់ហៅคล้ายទៅខែហេមនវសន្តរដូវហេមនវសន្តរដូវយូរខែមនសនរដូវមានន័យថាខែក្តៅនិងខែត្រជាក់ឬខែរាំងនិងខែភ្លៀងគឺខែចូលឆ្នាំនិងខែភ្ជុំបិណ្ឌយ៉ាងហោចមួយឆ្នាំត្រូវនឹកដល់គាត់2ដងនឹងបានគេថាកាលកតញ្ញូប៉ុន្តែវាមានខុសមានត្រូវដែរញោមកាលកតញ្ញូខ្លះកូនចៅនៅឆ្ងាយមកអញ្ចឹងទៅដាំបាយស្លទិញភេសជ្ជៈទិញផ្លែឈើជូនម៉ែឪជូនរហូតដល់កម្មាខោអាវកសែងថ្វាយអង្គមជូនចាស់ទុំអីទៀតណោះដាំស្លយកជូនចាស់ទុំអានឹងសម័យមុនកូនខ្មែរសម័យមុនអញ្ចឹងប៉ុន្តែកូនខ្មែរសម័យថ្មីជួនកាលคล้ายបន្តិចបន្តិចបែកម៉ែមិនសូវឃើញមកទេដល់តែមកដល់ពឹបម៉ែចាំមើលផ្លូវឡើងប្រហែលថ្ងៃឲ្យតែឃើញលឺស្នូឡានបើកកាត់មុខផ្ទះរត់មកមើលគេលោកកូនអញមកមួយថ្ងៃមិនឃើញមួយថ្ងៃមិនឃើញដល់តែឃើញមកអណាស់ជូនម៉ែបាន50000ផ្លែឈើមកកត្រកមិនតាន់ទាំងឲ្យពជាប់ផងមិត្តភ័ក្តិគេមកអើតសញ្ញោផ្លែតចេញទៅជួបមិត្តភ័ក្តិមិត្តភ័ក្តិយកទៅបាត់កដាលអាត្រៀតបានមកដល់វិញស្អែកគេប៉ាវទៅនេះមួយថ្ងៃស្អែកគេប៉ាវទៅឯនោះមួយថ្ងៃយាយឃើញតកូនមកជុំគ្នាថាមុនលោកសូត្រមុនឲ្យជុំគ្នាម្ដងគ្មានទេដល់ម៉ោងសូត្រមុនរបងមិនឃើញរប្អូនមិនឃើញរកូនមិនឃើញរចៅមិនឃើញអាចារ្យថាខ្ញុំនៅ3រោងទៀតបញ្ញាប់ទៅទៀតហើយលោកក៏ត្រូវមុនទៅឯណាទៀតដែរបើអញ្ចឹងសូត្រទៅពីអ្នកយាយតាដែលបាំងស្គលឯវត្តក៏មិនបានទៅបាំងស្គលឯផ្ទះនេះក៏មិនបានបាំងស្គលស្អែកដល់ថ្ងៃត្រឡប់ទៅវិញហើយម៉ែនឹងបញ្ចេញលុយគាត់ធ្វើអាឆ្ងាញ់ឆ្ងាញ់ឲ្យកូននឹងអស់200,000ណោះកាកូនជូនតែ500,000ទេឥឡូវបាស្រូវចង្រុកកិនកថែមឲ្យ2បាវទៀតលើកដាក់ទៅត្រឡប់ទៅវិញបានក2បាវថែមទៀតហើយបាំងស្គលឯវត្តក៏គ្មានឯផ្ទះក៏គ្មានទៅវិញបាត់ម៉ែយាយហែងតានាំគ្នាទៅសែងក្រែពីក្រោយផ្ទះនៅក្រោមដើមស្វាយយកមកទុកវិញកាន់បាវដើររើសសបកកំប៉ុងបាន2បាវទុកដូរអេតចាយហើយបើកតញ្ញូយ៉ាងហ្នឹងពិបាកដែរចឹងបានថាមុននឹងទៅដើរលេងមុននឹងជួបមិត្តភ័ក្តិនាំគ្នាធ្វើបុណ្យជាមួយម៉ែជាមួយឪសិនអាហ្នឹងគេហៅថាកាលកតញ្ញូកុំឲ្យបែកគ្នាមកដល់ប៉ាវតែមិត្តភ័ក្តិអត់សូវប៉ាវម៉ែឪឯងណាញោមដល់តែកតញ្ញូទី3នេះគេហៅថាបកាសនៈកតញ្ញូដាក់មេក្រូប្រកាសដាក់មេក្រូប្រកាសដូចថ្ងៃហ្នឹងអញ្ចឹងប្រកាសឲ្យទេវតាដឹងឮប្រកាសឲ្យមហាជនដឹងឮថាកូនសុំខមាទោសម៉ែឪអារបស់ជាពាក់ទាំងប្រមាណបច្ច័យ4មិញហ្នឹងយើងចង់សងគុណគាត់យើងលើកយកមកជូនគាត់ផ្ទាល់ណាញោមបើធ្វើបច្ច័យ4ជូនម៉ែឪទាំងបាយសឡជាពិសេសគ្រឿងបរិខាហ្នឹងជូនមកម៉ែឪផ្ទាល់ឲ្យคล้ายជារបស់គាត់គាត់ចង់ទុកប្រើក៏ទុកទៅបើគាត់ចង់ដាក់តាមវត្តក៏ស្រេចតែគាត់ហើយនឹងអាចារ្យជំនុំគ្នាទៅខ្ញុំដាក់វត្តនេះដាក់វត្តនោះអានឹងសឹមកូនចៅចូលរួមជួយប្រគេនជាមួយទៅកុំបាច់នៅតែដើមគ្នាថាហេអានេះឈ្មោះខ្ញុំអានេះឈ្មោះអាបងអត់ទេជូនទៅបោះម៉ែឪឲ្យអស់ហើយបើគាត់ចង់ទុកប្រើក៏ទុកក៏ស្រេចគាត់ចេះវិញកូនធ្វើជាមួយម៉ែឪទុកឲ្យម៉ែឪធ្វើជាមួយព្រះបានគេថាសងគុណហើយតបគុណខុសគ្នាជូនបាយជូនទឹកជូននំជូនចំណីគេហៅត្រឹមតែសងគុណទេគក់ច្បាច់ថែទាំត្រឹមតែសងគុណទេអត់ត្រឹមតែតបគុណទេជូនបាយទឹកនំចំណីត្រឹមតែតបគុណទេមិនតាន់សងទេណាញោមសងគុណត្រង់តាណាពពុទ្ធលោកសំដែងថាយោចៈខោមេភិក្ខវេមេតាបេតរោអសទ្ធេសទ្ធាសម្បទាយៈសមាតបេតិនិវាសេតិបតថាបេតិមនាលភិក្ខុទាំងឡាយម្ដាយឪពុកណាពុំតាន់មានសទ្ធាពុំតាន់មានសិលពុំតាន់មានចក្រៈពុំតាន់មានបញ្ញា កូនដឹកនាំមេដាបៃតានោះឲ្យមានសទ្ធាមានសីលៈមានចក្រៈមានបញ្ញាឡើងតណឹងបានគេហៅថាសងគុណដឹកនាំមេដាបៃតាឲ្យមានសទ្ធាសីលៈចក្រៈបញ្ញាដឹកនាំល្មិចញ៉ាំងរបៀបម៉េចនិមន្តប្រសង់មកសម្ដែងពធទេសនាអញ្ជើញអាចារ្យមកពន្យល់ធម៌អាធ្វើឲ្យម៉ែស្ដាប់ធម៌មានសទ្ធានិងមានបញ្ញាចង់ឲ្យគាត់មានសិលនិមន្តប្រសង់មកឲ្យគាត់ឲ្យទទួលសិលថ្ងៃសិលប្រឡែងគាត់កុំឲ្យមើលចៅមួយថ្ងៃឲ្យគាត់ទៅវត្តចុះបានសិលគេនេះអាចទៅដឹកប្រសង់មកឲ្យសិលដល់ផ្ទះទៀតក៏បានគេហៅថាញ៉ាំងមានដាបៃតាមានសិលញ៉ាំងគាត់ឲ្យមានចក្រៈត្រង់តាណាទិញអារបស់នឹងជូនមកគាត់ឲ្យច្រើនទិញរបស់របរផ្សេងផ្សេងជូនមកគាត់តគាត់បានច្រើនគាត់យកអារបស់នឹងទៅធ្វើបុណ្យមានន័យថាគាត់ចេះចក្រៈតនេះបានគេហៅថាសងគុណតើតបគុណហើយនឹងសងគុណមានន័យខុសគ្នារបៀបម៉េចតបគុណមានន័យថាហូបបានតែ2 3ថ្ងៃហូបបានតែមួយរយៈខ្លីឧបមាដូចកូនគេជូនបាយជូនទឹកនំចំណីយើងនឹងយើងហូបបានហើយក៏ប៉ុន្តែក្រែងស្លាប់ពីនឹងទៅស្រាប់តែអត់អីហូបទៅនរកប្រែតវិញហ៎អញ្ចឹងហូបបានតែប្រហែលថ្ងៃហ្នឹងដល់តែសងគុណបានហូបរាល់ជាតិយើងមានសទ្ធាសីលៈចក្រៈបញ្ញាយើងលែងទៅនរកលែងទៅប្រែតហើយលែងក្រហើយកើតមកមានទ្រព្យសម្បត្តិមានបុណ្យកុសលជួយឲ្យបានហូបរាល់ជាតិអញ្ចឹងសងគុណគឺឲ្យគាត់បានហូបរហូតតែម្ដងណាញោមហើយបើតបគុណហូបតែប្រហែលថ្ងៃចឹងបានតាពេជ្រសុខាគាត់ស្មូតអាលបើកប្រែតខែចូលឆ្នាំអត់ខែភ្ជុំបិណ្ឌញោមដែលលឺដែរតាមម៉ែឪរស់នៅប្រឹងព្រោះកូនដល់ទៅសូនជីវិតបាត់សង្ខារមិនដឹងជាកើតនៅទីណាជាមនុស្សទេវតាឬក៏ជាប្រែតបើកើតជាមនុស្សឬទេវតាប្រសើរថ្លៃថ្លាព្រោះស្គាល់ហេតុប្រយ័ត្នតកើតទៅជាប្រែតបាក់ពោះកហេតុអត់អាហារស្រាប់តែឪពុកនោះកាលនៅរស់លីរែកទូលសែងសិលមិនធ្វើបុណ្យមិនធ្វើអាល័យខ្លាចកូនក្រប្រមូលទ្រព្យសម្បត្តិទុកឲ្យកូនដល់តែខ្លួនស្លាប់ទៅទៅកើតជាប្រែតកូនបានទ្រព្យសម្បត្តិហ្នឹងគេអត់ធ្វើបុណ្យឲ្យខ្មោចឪស្រាប់តែខ្មោចឪគេដោះលែងឲ្យមករកកូនដើរយំបោកខ្លួនគ្រប់វត្តយំបោកខ្លួនក្បែរវិហារអត់មានឃើញកូនណាមកអើតសោះម្ល៉េះហើយបានជាលោកតាពេជ្រសុខាគាត់ត្អូញថាតាមលបើកប្រែតនោះថាវាឃើញតែញាតគេអ្នកដតីគេបានលោកលៃមកហូបអាហារចុះវាបាត់តែញាតខ្ញុំកណាអាត្មាទៅឯណាមិនក៏វាមិនឃើញមកណសបឹងដើរលោឡាជេគេពេញផ្លូវអត់ខ្វល់អារឿងបាំងស្កូលខ្មោចឯណាទេអាឡ័យតែដើរលោឡាជេគេពីពេញផ្លូវខ្មោចឪយំបោកខ្លួនដល់ពេលកំណត់អត់ចំណីអាហារយំបបាលគៀងទៅវិញទាំងពោះទៅទេអីចែចឹងបានថាអត្តនឹងហើយកាលពីនៅរស់ហូបឆ្ងាញ់ដល់ស្លាប់មកអត់បានយកអីមកទៅអាចវិលទៅកំណត់នរកប្រែតអញ្ចឹងបានកូនចៅបើញ៉ាំងម៉ែឪឲ្យមានសទ្ធាសីលៈចក្រៈបញ្ញាគាត់បានហូបពីជាតិនេះហើយតទៅមុខគាត់លែងទៅនរកទៅប្រែតគាត់បានហូបរាល់ជាតិអានឹងវាទាំងពីរតបផងសងផងព្រោះយើងបានញ៉ាំងគាត់ឲ្យមានសទ្ធាមានសីលៈមានចក្រៈបញ្ញានឹងស្ដាប់ធម៌ស្ដាប់អានឹងនឹងហើយគឺជាការសងគុណហើយអញ្ចឹងដូចញោមធ្វើពឹសស្ដាអីនោះมันប្រពុតនឹងទៅសងគុណប្រមេដាมันទៅសំដែងអភិធម្មឲ្យម្ដាយស្ដាប់ទៅសងគុណប្របីដាมันទៅសំដែងធម៌ឲ្យប្របីដាស្ដាប់ដើម្បីឲ្យប្របីដាប្រមេដារួចចាក់ទុកទោសអានឹងជាការសងគុណដូច្នេះបានញោមញាតថ្ងៃហ្នឹងយើងដឹងហើយធ្វើបច្ច័យ4អេវងចតបច្ចយៈទាយកោសុខੰវិនតិតាស្មាទានੰសយំពិប្រវត្តិតពាំងអានិសង្សនេះឲ្យបច្ច័យ4រមែងទទួលបានរបស់4 4ហ្នឹងពីឥឡូវនេះទៅគ្រប់រហូតដូចយើងដាំពោតដាំសដែកដល់លបានផ្លែបានផ្កាមកយើងលក់ខ្លះយើងទុកពូជដាំទៀតចឹងឆ្នាំក្រោយយើងនៅតែមានពោតមានសដែកតទៅទៀតអត់អស់ពេលបានមកហើយយើងដាំពូជទៀតនៅតែបានផ្លែទៅទៀតយ៉ាងណាមិញបច្ច័យ4នេះយើងរស់តាំងពីដើមមកទល់ប៉ុណ្ណេះដោយសារបច្ច័យ4ឥឡូវដាំពូជបច្ច័យ4នឹងបន្ថែមទៀតវានឹងបានផ្លែផ្កាមករបស់ទាំង4មុខនឹងពីឥឡូវទៅលែងអត់លែងខ្វះលែងក្រណាញោមណាបានលោកថាអ្នកឲ្យបច្ច័យ4នេះរមែងទទួលបានរបស់ទាំង4នឹងគ្រប់មុខនឹងតាំងពីឥឡូវទៅរហូតដល់អនាគតជាតិក៏លែងក្រដែរអញ្ចឹងយើងបានដាំពូជបច្ច័យ4ទុកលែងខ្វះបច្ច័យ4ប្រើហើយអ្នកណានាំអានមុនគេវិសាខា អាណិតឪពុកក្មេកគ្រួសារខាងឪពុកក្មេកមិនដែលចេះធ្វើបុណ្យសោះនាងបញ្យលឪពុកក្មេកនិងគ្រួសារខាងប្តីឲ្យចេះមិត្តភ័ក្តិមួយក្រុមដែលដើរទៅលេងអត់មានគិតបុណ្យគិតទានសោះនាងទៅអប់រំឲ្យចេះធ្វើបុណ្យដោយសារនាងយល់ថាឥឡូវនឹងកើតជាមនុស្សតែមិនធ្វើបុណ្យមិនធ្វើទានទេស្លាប់ពីនេះទៅនរកប្រែតមិនដឹងកាលបានត្រឡប់មកវិញទេនិយាយពីអូសទាញឪពុកក្មេកឪពុកនឹងមិនដែលចេះធ្វើបុណ្យកាន់សិលស្ដាប់លោកទេសអីទេញោមហើយលោកមកបិណ្ឌបាតមិនដែលដាក់ចង្ហាន់អីទេហើយទៅគោរពសាសនាចែលសាសនាពួកខាងនិក្រុននោះដល់ពេលថ្ងៃមួយលោកមកបិណ្ឌបាតនៅមុខផ្ទះនឹងវិសាខាទៅឈរពាក់កដាលឲ្យឃើញខាងលោកផងឃើញខាងឪនឹងផងឲ្យស្រែកតែគុណម្ចាស់អើយអត់តាន់ទេឪពុកខ្ញុំព្រះអង្គអាល័យបរិភោគអាហារចាស់គុណម្ចាស់អើយទៅកន្លែងផ្សេងទៅឪពុកខ្ញុំព្រះអង្គអាល័យបរិភោគគេចាស់អាល័យតគេចាស់អាហារចាស់ឪនឹងខឹងណាស់ហ្មងលឺញយដងអាហារចាស់ហ្នឹងអីគេអាហារទៅលេបចូលទៅមិញអានឹងអាហារថ្មីដល់វាចេញមកវិញអាហារចាស់អញ្ចឹងអាចេញមកវិញនោះអាអីគេនោះហើយហើយដល់ឪពុកនឹងបរិភោគអាអីគេនោះឪនឹងខឹងហ្មងកំពុងហូបបាយថាអញ្ចឹងកូននេះចង្រៃហ្មងដេញទៅផ្ទះវិញដោយពួកអាជីវកប្រាប់ដែរថាកុំឲ្យគោរពកុំឲ្យយកអាពួកកូនចៅសមណៈគោសំគោដុំនឹងមកដាំងផ្ទះហើយឥឡូវទៅយកសាវកសមណៈគោដុំមកដាំងផ្ទះចង្រៃមែនដេញនាងទៅផ្ទះវិញវិសាខាថាកាលមកដបងឪពុកខ្ញុំព្រះអង្គថាឲ្យកដុំ2 8នាក់នោះមកជួយជំរះបើមានរឿងអីឲ្យជំរះសិនអើហើយកដុំ2មកជំរះសិនកដុំ2មកថាម៉េចបានជានាងថាឲ្យឪពុកអញ្ចឹងហូបអាហារចាស់អញ្ចឹងគេចាស់អញ្ចឹងរបស់អីគេនោះបានវិសាខាថាខ្ញុំមិនមែនចង់ថាឪពុកហូបអីគេនោះទេយើងរស់នៅរាល់ថ្ងៃដោយសារគ្រឿងបច្ច័យទាំង4ជាពិសេសគេចង់កើតជាសេដ្ឋីដូចយើងណាស់មិនមែនគេខ្ជិលទេគេប្រឹងរកស៊ីធ្វើការដែរតាំងពីព្រឹកកប់ប្រលប់ប៉ុន្តែគ្នាអត់បានសេដ្ឋីដូចយើងទេបានត្រឹមតែមករស់អានឹងមកពីអីមកពីយើងនេះវាមានបុណ្យអតីតជួយបានជាយើងកើតមកជាមហាសេដ្ឋីកាលកើតមកដៃទទេដូចគ្នាគេក៏ប្រឹងយើងក៏ប្រឹងប៉ុន្តែយើងលេចធ្លោជាងគេបានជាសេដ្ឋីនេះដោយសារយើងមានបុណ្យចាស់ពីមុនមកឥឡូវនេះលោកឪពុកមិនដែលឃើញធ្វើបុណ្យថ្មីទេឃើញតែហូបតែបុណ្យចាស់ហ្នឹងហើយចាំមើលតែអស់បុណ្យចាស់ហ្នឹងនឹងទៅនរកទៅប្រែតវិញហើយទៅដេរិឆានវិញហើយចឹងហើយបានជាខ្ញុំព្រះអង្គថាលោកឪពុកហ្នឹងណាបរិភោគតែបុណ្យចាស់ទេអត់ដែលធ្វើបុណ្យថ្មីទេអាហ្នឹងហើយបរិភោគអាហារចាស់គឺអញ្ចឹងក៏ដុំពីថាអើនាងថានឹងត្រូវអត់ខុសទេឪនឹងថាវាមិនខុសក៏អញមកឲ្យនៅដែរកូនអីជប់ប្រលប់ចុះដីបានវិសាខាថាចុះទៅមើលទ្រព្យសម្បត្តិរបស់យើងគោក្របីយើងចិញ្ចឹមសេះចិញ្ចឹមគោរាប់ម៉ឺនក្បាលវាកើតកូនបើយើងអត់ទៅមើលវាវាបាត់ហិនហើយទ្រព្យសម្បត្តិតួនាទីប្រពន្ធល្អត្រូវតែថែអាសាទ្រព្យសម្បត្តិរបស់យើងអញ្ចឹងក៏ដុំពីត្រូវទៀតត្រូវទៀតវាត្រូវក៏អញមកឲ្យនៅដែរមិនដឹងវាសហការខ្សឹកសៀវជាមួយឪវាស្អីណោះខ្សឹកសៀវមានអាដេញពាក្យសម្ងាត់ថាកុំឲ្យភ្លើងទៅអ្នកចិត្តខាងកុំឲ្យអ្នកចិត្តខាងមកសុំភ្លើងកុំសុំភ្លើងគេណាហើយអាណាដែលនៅចិត្តផ្ទះចិត្តគ្នាមិនឲ្យភ្លើងគ្នាចិត្តអាក្រក់ម្លេះបានវិសាខាបញ្យល់ថាវាមិនមែនរឿងភ្លើងអីទេចង់និយាយថាឪពុកបានបដៅ10យ៉ាងកុំឲ្យនាំភ្លើងក្នុងទៅក្រៅកុំឲ្យនាំភ្លើងក្រៅមកក្នុងកុំយករឿងពីក្នុងនេះទៅនិយាយដើមប្រាប់អ្នកដទៃកំហុសខុសឆ្គងម៉ែឪនឹងកុំយកទៅនិយាយប្រាប់គេកុំហែកសពុតបង្ហាញគេអីតែបន្តិចទៅវាស្ងាត់វិញហើយរឿងពីក្រៅចឹងដែរកុំនាំយកមកអុចខាងក្នុងនាំបង្កចំនួនទេឮស្នូគេនិយាយដើមចាក់ចុចបន្តិចបន្តួចអីបំបត្តិចោលទៅតែមួយអាទិត្យពីរអាទិត្យវាស្ងាត់បាត់ទៅហើយហើយអញ្ចេះហេតាហើយឲ្យទៀននឹងមនុស្សណាដែលគួរឲ្យសឹមឲ្យអ្នកខ្លះឲ្យមកអាយុមិនដែលដឹងគុណយើងមិនដែលសងវិញទេថ្ងៃណាខានឲ្យម្ដងដើរហែកហួរពីឯងអាក្រក់រហូតឲ្យ100ដងខានឲ្យម្ដងអាក្រក់អា100នោះបាត់អត់ដែលសងហើយបើថាមនុស្សខ្ចីមិនដែលសងបាច់ឲ្យទៀតទេអត់ចំណេញទេហើយបើអ្នកគ្នាតល់ច្រកគ្នាខ្វះខាតគ្នាមុខទៅនឹងសងសឹមឲ្យហើយបើចាស់ចរិយាកំសត់ពីការពរារអីមិនបានទេជូនខ្លះទៅដើម្បីប្រាថ្នាខ្លួនឯងកុំឲ្យវាពីការពរាដូចគេអញ្ចឹងហើយមួយទៀតអង្គុយតាណាមើលម៉ែឪឃើញបរិភោគតាណាបរិភោគឲ្យស្រួលអង្គុយឲ្យស្រួលដេកឲ្យស្រួលមុននឹងបរិភោគ មើលម៉ែមើលឪផងគាត់ហូបបានអីអត់មុននឹងដេកមើលម៉ែឪផងគាត់ឈឺឬគាត់គ្រុនឲ្យអង្គុយទៅណាសនុកពង្រើម៉ែពង្រើឪពង្រើប្តីហើយមួយទៀតថែអាសាភ្នក់ភ្លើងលើផ្ទះប្រយ័ត្នពាក្យប្រយ័ត្នសម្ដីភ្លើងតែថែមិនល្អវាឆេះផ្ទះបើថែល្អវាមានប្រយោជន៍នៅផ្ទះនេះតែមិនចេះថែទាំពាក្យសម្ដីឆ្លោះគ្នាឡើយហើយម្លោះហើយថែអាសាទេវតានៅលើផ្ទះថែអាសាព្រះលើផ្ទះមានតាបិតាក៏ជាព្រះលើផ្ទះវិសាខាថាបានណាខ្ញុំគ្មានពេលបកស្រាយទេខ្ញុំចប់ហើយខ្ញុំលាទៅផ្ទះខ្ញុំវិញឪពុកថាទេអត់ឲ្យទៅទេកូនល្អណាស់ស្ដាប់មើលបកស្រាយទៅអត់មានខុសអីសោះកូនមកពង្រើឪកូននៅនឹងឯងកុំទៅអីមិននៅទេពូជនេះមិនចេះធ្វើបន់ខ្ញុំទៅនៅជាមួយឪខ្ញុំខ្ញុំធ្វើបន់ខ្ញុំនៅពូជនឹងសំបីតែចង្ហាន់លោកមកវែកមិនដែលដាក់ផងខ្ញុំមិននៅទេកូនកុំទៅកូននៅចុះកូនឯងចង់ធ្វើបន់ពុកឲ្យធ្វើខ្ញុំមិននៅទេពូជនេះអត់ចេះធ្វើបន់កូនឯងធ្វើធ្វើចុះពុកឲ្យនៅកូនឯងធ្វើចុះពុកឲ្យធ្វើឥឡូវកូនឯងធ្វើកូនឯងចង់បានបន់ប្រមាណធ្វើមែនទេពុកមែនតាឮតែប៉ុណ្ណឹងវិសាខាទៅវត្តនិមន្តលោកឲ្យអស់មកវត្តក្រហមផ្អឹសមកពេញផ្ទះឪពុកប្រហោងពោះខ្លងអញថាមួយម៉ាត់ជ្រុលបាត់ហើយមកដល់ក្រហមផ្អឹសមានអីឲ្យឆាន់អស់ហើយទ្រព្យសម្បត្តិអញឲ្យលីងហាន់ហោចអស់ហើយលោកបិណ្ឌតែមួយអង្គអញមិនដែលដាក់ផងឥឡូវមកក្រហមផ្អឹសយ៉ាងហ្នឹងលោកអើយពួនហ្មងកដុំពីរនេះសេដ្ឋីនេះពោះចូលពួនពួកអាជីវភ័យណាស់ថាកុំឲ្យសែបគប់ជាមួយពួកសមណៈគោដមឥឡូវឃើញដែរមកអស់ហើយអញ្ចឹងបាំងវាំងននចិត្តចូលក្នុងបន្ទប់លោកសេដ្ឋីកុំចេញអីសោះហើយប្រាប់ទៅប្រាប់កូនណាថាវិសាខាធ្វើទៅឪពុកមិនចេញទៅទេអញ្ចឹងទៅដល់អញ្ចឹងទៅក៏នៅពួនក្នុងបន្ទប់ពេលប្រពុតលោកសំដែងធម៌លោកទទួលចង្ហាន់ឲ្យលោកសំដែងធម៌ឯនោះគេបាំងកុំឲ្យសេដ្ឋីលឺប៉ុន្តែវានៅតែស្ដាប់លឺលឺភ្ញាក់ខ្លួនលឺយូរនឹកឲ្យលឹកខ្លួនឯងអ៊ីអញកើតជាមនុស្សគេនេះដោយសារមានបុណ្យបើកុំបានមានបុណ្យមិនទៅជាឆ្កែឆ្មាបាត់ហើយកើតជាមនុស្សមកហ្នឹងមានអវយវៈល្អដោយសារបុណ្យកើតជាមនុស្សនេះមានទ្រព្យសម្បត្តិមានសេដ្ឋីមានកតញ្ញូដោយសារបុណ្យហើយឥឡូវមែនអញមិនដែលធ្វើបុណ្យសោះអញស្លាប់ទៅវិញមកក៏ទៅនរកទៅប្រែតហើយបើគិតមើលអាយុអញចាស់ហើយចិត្តស្លាប់ហើយឃើញអ្នកតំណាតំណាលអញគេទៅបន្តបន្តហើយថ្ងៃណាមួយដល់វេនអញហើយហ៊ីអញគួរតែធ្វើបុណ្យសន្ទានគេដែរកើតមកតនព្រះទៅហើយវាខិតមកចិត្តវាំងននខ្ញុំព្រោះទៅព្រោះទៅទ្រាំមិនបានបើកវាំងននអើតក្បាលមកបើកវាំងននអើតក្បាលមកអើតមិនត្រឹមតែក្បាលលូនឲ្យចេញផុតមកហ្មងចេញផុតមកនៅតែមកចិត្តអង្គលទៅឲ្យចិត្តព្រះហ្មងមកចិត្តថ្វាយអង្គមព្រះអង្គយល់ធម៌ហ្មងភ្លឺតែងហ្មងយល់ហើយយល់ដឹងហ្មងអូយល់ហើយសុំថ្វាយខ្លួនជាឧបាសកអង្គគេទទួលជាឧបាសកផងងាកមកវិសាខាស្ទុះទៅអោបម៉ែម៉ែហៅវិសាខាថាម៉ែហៅកូនប្រសាថាម៉ែមិនបានហៅម៉ែហ៊ីកូននេះគ្មានដឹងខ្យល់អីសោះកុំតែម៉ែនេះជួយបដៅកុំអីគ្មានចេះធ្វើបុណ្យអីបន្តិចចឹងដូចម៉ែដែរមកបង្កើតកូនមកបំភ្លឺកូនបានវិសាខានឹងពេញចិត្តណាស់ត្រេកអរណាស់ដឹកនាំធ្វើបច្ច័យ4កើតជាប្រវត្តិបច្ច័យ4មកទល់ឥឡូវហ្នឹងដល់គេធ្វើគេជ្រះថ្លាពេញក្រុងសាវត្ថីហ្នឹងញោមហើយអនន្តសេដ្ឋីថាអញឮគេថាធ្វើបុណ្យបច្ច័យ4ហ្នឹងកប់ទុកជាកំណប់ព្រេងកំណប់បុណ្យអីអញគ្មានជឿទេបដៅកូនណែឯងកុំធ្វើកុំឲ្យទៀនគេខ្ជិលរស៊ីទេគេចេះតែភូតថាមានបុណ្យមានទៀនមានទេពតាទេពដោកអីណាអញគ្មានជឿទេឯងណាកប់ណែអញកប់កំណប់ទុកហើយឯងកុំឲ្យទៀនណាមកតក់មកតក់ដូចឆ្នាំបតក់ភ្នែកអញ្ចឹងបដៅកូនកុំឲ្យទៀនកុំធ្វើសិលវាគ្មានបុណ្យគ្មានអីទេស្រាប់តែគាត់ឈឺធ្ងន់មែនតែនអត់មានសិលអត់មានទៀនគាត់លបឺលបេលបឺលបេគាត់ខ្លាចស្លាប់ចោលទ្របទ្របគាត់ច្រើនគាត់លោបលោបយកយកកំណប់បាន5ពីងទៅកប់ញោមកប់ជុំវិញផ្ទះបាន5ពីងអត់មានបុណ្យអីសោះទាំងហើមផ្ដិតផ្ដក់ផ្ដិតផ្ដក់ស្លាប់ទៅទៅទេស្រាប់តែចាប់កំណើតតកូលសុំទានគេតកូលសុំទានគេនៅមុខក្រុងសាវត្ថីមាន1000គ្រួសារគ្រាន់តែគាត់ចូលមកចាប់បដិសន្ធិ1000គ្រួសារដែលដេកនឹងដីនឹងរស់ស៊ីអីលែងបានហើយពួកនឹងរស់ស៊ីអីគេនឹងមុខសុំទាននៅពីក្រោយលួចធម្មតាដើររើសអេតចាយស្ងាត់លួចនឹងមុខសុំទានតែប៉ុណ្ណឹងដល់ពេលចឹងទៅរស់ស៊ីអីលែងបានគេស្វែងរកមនុស្សចង្រៃណាណាគេចង្រៃគេរកឃើញស្រីមានផ្ទៃពោះគេថានាងនេះស្រីចង្រៃគេប្តឹងចេញនាងនឹងថែរក្សាករហូតគ្រប់ខែញោមស្រាប់តែប្រសូតមកបានអនន្តសេដ្ឋីកើតមកភ្នែកតិចច្រមុះមុខមាត់រៀបខុសកន្លែងទាំងអស់មនុស្សខ្វះបុណ្យភ្នែកវាចទៅខាងនោះច្រមុះវាចមកខាងនេះមាត់វាចទៅខាងនោះ ដៃជើងម្ខាងដៃម្ខាងវែងម្ខាងខ្លីជើងម្ខាងវែងម្ខាងខ្លីដីគេស្មើដើរទៅអាលាក់ទោះបីសបោធ្លាក់ផុតមាត់ក៏នៅតែម៉ែស្រឡាញ់លើកថើបទៅក៏អូបដែរចិញ្ចឹមកូនតលកូនចេះដើរអន្តិអន្តអន្តិអន្តម៉ែឈឺធ្ងន់រកចំណីចិញ្ចឹមខ្លួនលែងបានអស់បច្ច័យ4អត់មានបច្ច័យ4ចិញ្ចឹមខ្លួនម៉ែដឹងខ្លួនថាមុខតែស្លាប់លបើលវាយផងលើកអំបែងមកដុំដាក់លើដៃកូនកូនឯងចេះដើរហើយកូនឯងទៅរស់តែឯងចុះម៉ែមិនរស់ទេមុខតែស្លាប់ហើយទុកឲ្យម៉ែស្លាប់នៅនឹងចុះកូនឯងទៅទៅក្រែងលោកកូនឯងរស់ដើរសុំគេទៅកូនក្រែងបានកូនលឺអញ្ចឹងក៏ចេញពីម៉ែទុកឲ្យម៉ែស្លាប់ម្នាក់ឯងនោះទៅអត់មានបច្ច័យ4ទំនុកបំរុងអញ្ចឹងណាញោមមនុស្សយើងបើថាមានបច្ច័យ4ច្រើនឈឺបានយូរញោមបើថាអត់សូវមានបច្ច័យ4ឈឺអត់បានយូរឆាប់ស្លាប់ព្រោះអ្នកមានបច្ច័យ4ច្រើនឈឺទៅអាឡ័យយកទៅពេទ្យសិង្ហបុរីផងពេទ្យថៃផងពេទ្យសរិនផងតម្រាំស្លាប់នៅបានយូរដែរតាតលតអស់ទ្របហាន់ហោចអស់លក់ស្រែលក់អីអស់បានស្លាប់តែហ្មងបើអញ្ចឹងពិបាកដែរហ្នឹងដល់តែចុងក្រោយអាប្រឹងរកបានច្រើនវាមុននឹងស្លាប់វាឲ្យយើងចាយឲ្យតលអស់សិនបានស្លាប់ឲ្យទៅពេទ្យសិង្ហបុរីពេទ្យអីគ្រាន់តែថ្លៃក្រែមួយយប់មួយយប់នោះវាមិនស្ទើរអីតម្រាំតែស្លាប់ទៅអាទ្របដែលយើងខំរកប្រមាណហ្នឹងអស់ទៅល្មមហ្នឹងអញ្ចឹងកាលកើតមកក្តាប់ដៃទៅវិញលាទេញោមណាទៅវិញគ្មានយកអីទៅទេរបស់នៅលើដីនេះទាំងអស់អញ្ចឹងហើយអានន្ទសេដ្ឋីហ្នឹងដើរទៅទទេចុះទទេឡើងសុំគេថ្ងៃខ្លះបានថ្ងៃខ្លះអត់ស្រាប់តែឃ្លានខ្លាំងពេកទៅលាងទៅរើសអាទឹកគេលាងចានជះចោលកាយទៅយកបាយហូបមួយគ្រាប់មួយគ្រាប់យប់តាណាដេកតានឹងទៀតណាចិត្តតែទៅទៅទៅស្រាប់តែដើរដល់ផ្ទះគាត់ជាតិមុនញោមដើរដល់ផ្ទះគាត់ជាតិមុនគាត់អលឺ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 មើលទៅនៅចាំជាតិចូលភ្លេចក្នុងផ្ទះដល់តែចូលទៅក្នុងផ្ទះទៅអ្នកពង្រើនឹងវាភ្លេចមើលចូលដល់ក្នុងហើយកូនគាត់ឡើងធ្វើសេដ្ឋីមានកូនតូចតូចទៀតអាកូនតូចតូចនឹងគ្រាន់តែកលេចឃើញវានាំគ្នាយំហ្មងវាខ្លាចថាកូនបីសាចស្រាប់តែឪស្ទុះចេញមកហាអីអ្នកសុំទៀនមុខអាក្រក់អញឪអញផ្ដាំហើយថាមិនឲ្យធ្វើបន់ធ្វើទៀនទេណាអ្នកបំរើអ្នកបំរើគេចេញមកវាយហ្មងញោមជាគង់កែងជាគង់កែងកូនក្មេងតូចឆ្អឹងឆ្អឹងអញ្ចឹងផងនោះមានឯណាសឡប់វាយឲ្យដួលនៅក្នុងផ្ទះហ្នឹងអូសជើងអូសទៅដល់មុខផ្ទះកវត្តវាសំណាងអត់ចំថ្មចំកំណោសម្រាមព្រក់នៅសម្រាមនោះនៅដង្ហើមចង្រិតទឹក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 នៅនឹងអត់តាន់ស្លាប់ពពុទ្ធបិណ្ឌបាតយើងមកដល់តំណឹងសួរអានន្ទអានន្ទមិនឃើញកូនក្មេងអានន្ទថាឃើញព្រះអង្គឃើញទៅហៅមូលសរីមកឯណោះមិនដែលចេះធ្វើបុណ្យជាមួយព្រះមិនដែលគ្រប់ប្រសងចេញមកឆ្មើងដាក់ព្រះព្រះអង្គថាមូលសរីស្គាល់កុមារនោះដែរអត់ទេអត់ស្គាល់ទេកុមារនោះអានន្ទសេដ្ឋីឪពុកណែឯងហ្នឹងហេអត់ទេឪខ្ញុំទៅឋានលើព្រះមកយកឪខ្ញុំទៅបាត់ហើយឪខ្ញុំជឿព្រះជឿព្រះព្រំព្រះព្រំមកយកឪខ្ញុំទៅបាត់អត់មានមកកើតថោកទៀតចឹងទេបានព្រះអង្គថាអានន្ទសេដ្ឋីឪពុកណែឯងហើយនឹងនោះណែឯងប្រហែលមិនតាន់ដឹងទេអានន្ទសេដ្ឋីនឹងកប់កំណប់ទុក5កន្លែងឯនោះលឺតែកំណប់លែងហ៊ានប្រកែកតិចមែនទៅបើណែឯងចង់ដឹងយកកុមារនឹងទៅងូតទឹកឲ្យស្អាតបញ្ចុកបាយឲ្យឆ្អែតដឹងហើយលើកក្មេងនោះទៅជ្រលក់ទឹកលាងឲ្យដោះស្អាតភ្លឹងក្អែលនឹងប្រហែលផឹងហើយហើយទៅក៏អង្គុយបញ្ចុកបាយឲ្យឆ្អែតក្មេងហ្នឹងបានបាយឆ្អែតមានកម្លាំងអាមិញគេវាយឡើងចិត្តស្លាប់ហើយឥឡូវមានកម្លាំងដើរទៀតងើបឡើងដើរទៅកលៀតកលៀតល្បងចង្អល់ចង្អល់ទៅនេះទៅនេះគេយកជីកយកជាប់មកជីកកាយមើលបានមាសមួយពីងដើរទៅទៀតទៅទៅនេះទៅនេះមួយទៀតកាយបានមួយពីងទៀតទៅទៅនោះទៅនោះមួយពីងទៀត5ពីងមាសកាយបានមកមនុស្សមកក្រុងសាវត្ថីផ្អើលមករាប់ពាន់អ្នកមកមើលខ្សឹបខ្សៀវគ្នាណែមនុស្សកើតវិញមែនណាដែលហេលោកសេដ្ឋីកើតវិញហើយមនុស្សស្ដាប់ទៅពិតជាកើតវិញមែនលោកសេដ្ឋីកើតវិញហើយឯងមានផុសតាងអីកាយមាសខ្លួនឯង5ពីងគឺទៅមើលលាន់ណាអាតោះទៅមើលចិត្តតែផ្សាយតំណឹងតតគ្នាមកអាហេគឺទៅមនុស្សយើងស្លាប់ទៅកើតវិញមែនណាមាស5ពីងកាយវិញបានមនុស្សមកច្រើនឡើងច្រើនឡើងព្រះអង្គសម្ដែងធម៌ឲ្យស្ដាប់បតតាមមត្ថិធនមត្ថិអិតិពីលោវិហញ្ញតិអត្តាហិអត្តណោណដ្ឋិកតោបតតាកតោធនន្តិជនពីលហួងហើយកតុកន្ទិញទ្របអញមានកូនអញមានរបស់អញមានប៉ុន្តែទីបំផុតតែខ្លួនឯងថែអាសាមិនគង់ផងណាញោមណារូបរាងកាយយើងនឹងទីបំផុតត្រូវគេដុតចោលអាយើងខំស្រឡាញ់លៀបលេលៀបប្រេងលៀបម្សៅឲ្យវាទីបំផុតអាចារ្យភ្លុកឆ្កឹះឆ្កោះឆ្កឹះចោះឆ្កឹះឡើងចាក់ពីលិចពីកើតចាក់ពីជើងពីត្បូងនៅសល់បានមកកញ្ចប់ហើយឥឡូវអាត្មាមិនបំភ័យទេញោមគិតមើលមើលសម័យសម័យមើលអនាគតទៅអញ្ចឹងមែនអីអត់ ខ្លួនយើងនឹងឯងវិញអញ្ចឹងមែនដូច្នេះហើយទ្រព្យសម្បត្តិរបស់ក្រៅខ្លួនក៏យកទៅមិនបានដែរជីវិតប្រប៉ុណ្ណេះដោយមហាថ្មអន្តរកន្ធីគាត់ថាកាពះប្រប៉ុនក្បាលឆ្កែទេបើរចិញ្ចឹមកាពះនឹងឲ្យធ្វើខ្លួនឲ្យសបាយសបាយទៅមុននឹងស្លាប់រិះធម្មពេកក៏គ្មានយកទៅរួចដែរប៉ុន្តែមហិច្ឆតារបស់មនុស្សគ្មានលេខដាក់ទេមិនមែនចង់បានមកកាពះមិននឹងចង់បានប្រមាណទេឲ្យប្រមាណក៏មិនគ្រប់ដែរទីបំផុតស្លាប់ទៅវិញលាដៃទាំងអស់គ្មានយកអីទៅរួចសោះប្រឹងប្រឹងអ្នកខ្លះមិនទាន់បានចាយផងស្លាប់អ្នកប្រាជ្ញអាញស្តាញគាត់ថាដើម្បីឲ្យជីវិតមានន័យខំប្រឹងធ្វើការងារផងធ្វើបុណ្យផងដើរលេងផងកំសាន្តផងឲ្យរស់នៅមានន័យលោក Steve Jobs ថៅកែ iPhone នេះអាញស្តាញអ្នកធ្វើទ្រឹស្ដីបរមាណូនេះសិតតែអ្នកប្រាជ្ញធំធំលោក Steve Jobs អ្នកផលិត iPhone ឲ្យយើងប្រើនេះគាត់ថាគាត់មានលុយរាប់លានដុល្លារគាត់ជាអ្នកមានជោគជ័យក្នុងមុខជំនួញប៉ុន្តែទីបំផុតគាត់នៅលើគ្រែនៅសល់2 3ម៉ោងទៀតគាត់ស្លាប់គាត់ថាទ្រព្យសម្បត្តិទាំងនឹងលែងមានន័យសម្រាប់ជីវិតគាត់ហើយជួលគេឲ្យស្លាប់ជំនួសអត់បានទេជួលគេឲ្យឈឺជំនួសអត់បានទេអញ្ចឹងនៅតែប្រហែលម៉ោងទៀតលុយរាប់លានរបស់គាត់នឹងទៅជាសម្បត្តិរបស់អ្នកដទៃទាំងអស់គាត់ទៅទៅទេគាត់ថាអញ្ចឹងឲ្យផ្ដាំផ្ញើអ្នកនៅក្រោយដើម្បីឲ្យរស់នៅមានន័យគិតប្រពន្ធគិតគ្រួសារគិតឪពុកម្ដាយឲ្យសបាយចុះគង់តែស្លាប់មុននឹងស្លាប់ឲ្យយើងបានសបាយក្នុងជីវិតនេះសិនទៅព្រោះគាត់ក៏គង់តែស្លាប់ចោលហើយអញ្ចឹងបានសេដ្ឋីនៅសិង្ហបុរីមួយសេដ្ឋីនៅលង្កាមួយមុននឹងស្លាប់ទៅឲ្យគេជីកដងឲ្យគេជីកស្រះឲ្យគេធ្វើផ្លូវធ្វើស្ពានសាលារៀនមនុស្សនឹងស្លាប់ទៅបាត់ហើយនៅមានឈ្មោះនៅជាមួយមនុស្សគេប្រើរាល់ថ្ងៃបានប្រយោជន៍បានថាមនុស្សយល់មែនតែនទៅគេស្ដាប់ធម៌ចប់ទៅញោមហើយអ្នកខ្លះសម្រេចសោតាសកតិអនាគាឲ្យព្រងព្រាតគេយល់ចប់តធនអ្នកខ្លះមកថ្វាយអង្គមព្រះសុំថ្វាយខ្លួនជាឧបាសកឧបាសិកាអ្នកខ្លះទៀតសុំណាអ្នកខ្លះទៀតសុំរសាសិល5សុំរសាសិល8អូជ្រះថ្លាមែនតែនអនន្តសេដ្ឋីពីរអ្នកឪពុកកូនអង្គុយធ្វើតែមុខលេងឡងលេងឡងឲ្យលោកទេហ៎លោកធေါ်ឲ្យលោកទេអត់ទេទៅគ្មានព្រោះផងស្ដាប់អត់យល់ស្ដាប់អត់យល់អត់ព្រោះអឺកើតតនព្រះពីរជាតិស្ដាប់ធម៌ផ្ទាល់ពីព្រះនៅតែស្ដាប់មិនយល់អត់ព្រោះផងអឺស្ដាប់យកព្រោះគេស្ដាប់យកអត្តន័យឯងស្ដាប់យកព្រោះអត់យល់អីបន្តិចអានឹងគេថាមកពីអីនឹងហើយមិនដែលសំឧបនិស្ស័យនៃការស្ដាប់ពីមុនមកលោកនេះអញមិនស្ដាប់ទេលោកនោះអញមិនស្ដាប់ទេលោកនោះក៏អញមិនស្ដាប់ដែរទីបំផុតអត់ចេះស្ដាប់អាទាំងអស់ជួបព្រះផ្ទាល់ក៏នៅតែមិនចេះស្ដាប់អាដែលគេស្ដាប់ធម៌សម្រាប់មគ្គផលឯងអត់បានអីតំណឹងលើកឡើងថានឹងហើយកំណប់បច្ច័យ4ដែលយើងកប់ទុករមែងទទួលបានផលអ្នកដែលមិនបានធ្វើបច្ច័យ4អ្នកមិនបានកប់ទុកធ្វើបុណ្យអីទេទ្រព្យសម្បត្តិមានប្រមាណក៏គង់តែនឹងស្លាប់ចោលដែរហេតុនេះហើយបានជាគេដឹកនាំឲ្យចេះធ្វើបុណ្យបច្ច័យ4ទល់សពថ្ងៃនឹងណាញោមណាឥឡូវអាត្មាសួរបន្តទៀតមិញនេះជាពាក់ម៉ែជាពាក់ឪរឿងបច្ច័យ4នឹងសងមិនអស់ឥឡូវអាត្មាសុំសួរតែមួយទៀតទេសួរថារឿងងូតទឹកមួយមុខតាំងពីក្មេងមកទល់ប៉ុណ្ណឹងតម្រាំចេះងូតទឹកខ្លួនឯងតើម៉ែងូតទឹកឲ្យប្រមាណដងម្នាក់ដោះក្អែលឲ្យប្រមាណដងម្នាក់ហើយដោះកន្លែងណាខ្លះសូមជួយឆ្លើយ100ដង1000ដងដឹងម៉ានផងថ្ងៃខ្លះមួយថ្ងៃ3ដងក៏មានឲ្យតកូនបាញ់រៀងញឹកម៉ែនឹងដោះឲ្យទាំងអស់លាងឲ្យទាំងអស់ហើយតាណាក៏គាត់លាងដែរតាណាក៏គាត់ដោះដែរគេឃើញអស់អាលីងគេស្គាល់អស់អាលីងអើជើងកាលកំពុងឲ្យឆ្ងាញ់អាទឹកគ្រឿងជាមួយផ្កាកប្លោកផ្កាស្នោកូនបាញ់ប្រាច់ប្រាច់អើឲ្យវាបាញ់ឲ្យអស់សិនណាអញចលក់បន្តទៀតហើយផ្កាស្នោចាំឲ្យចាំលាងឲ្យទាំងអស់ហ្មងអត់ខ្ពើមិនជើងកាលយកជើងធ្វើប្រគុណឲ្យកូនទៀតឲ្យលាងផ្ទាល់ដៃបោកគុកកតបសម្បីតែឪពុកហ្នឹងកាលម៉ែនៅលើចក្រានហ្នឹងឪពុកហ្នឹងកងកតបកូនទៅបោកទៅគក់ទាំងកតបម៉ែទាំងកតបកូនផ្ទាល់ដៃទៀតអូតម្រាប់យើងរស់ប៉ុណ្ណេះមិនដឹងម៉ែពុកងូតទឹកដោះក្អែលឲ្យយើងប្រមាណដងឯណាញោមប៉ុន្តែឧបមាសម័យសម័យថាចុះបើឥឡូវនឹងវាយវងជាមួយម៉ែកំពុងតែទឹកគ្រឿងផ្កាកប្លោកដូចគ្នាហើយស្រាប់តែម៉ែបាញ់ប្រាច់ប្រាច់មកប្រកាសជាកូនលែងទាំងអស់អញ្ចឹងបានថាវាពិបាកឥឡូវឧបមាថាម៉ែងូតទឹកឲ្យយើង2000ដងចុះយើងវិញងូតទឹកឲ្យម៉ែបាន2000ដងស្មើគ្នាហើយឯនៅតលយូបានស្មើអញ្ចឹងហើយដើម្បីឲ្យស្មើដើម្បីដោះស្រាយបញ្ហានេះមានតែផ្លូវមួយយ៉ាងទេគេដឹងគុណគេដាក់បោះស្បុកស្រោចទឹកឲ្យម៉ែឪនឹងឯងពីមុនម៉ែឪងូតឲ្យយើងរាប់រយរាប់ពាន់ដងឥឡូវយើងងូតម្ដងនឹងសងអាទាំងអស់នងហ្មងសងមិនរួចក៏ដោយក៏ប៉ុន្តែយើងត្រូវតែធ្វើចាត់ទុកថាសងទាំងអស់ហើយតើគាត់ព្រមhayមិនព្រមសុំខមាទោសគាត់ដល់តែគាត់យល់ព្រមរួចគ្នា ឧបមាថាគាត់យើងជាពាក់លុយគាត់ច្រើនណាស់សង2លាននេះប៉ុណ្ណឹងឯងម៉ែអើយឲ្យរួចទាំងអស់អើរួចគ្នាទៅអញ្ចឹង2លានហ្នឹងបានឃើញរួចដែរញោមណាយើងជាពាក់លុយគេប៉ុណ្ណាក៏ដោយបើគេថាឥឡូវខ្ញុំយកណែឯងតែ1លាននេះខ្ញុំឲ្យរួចគ្នាទៅរួចដែរចឹងបើម៉ែឪអត់ទោសឲ្យយើងយើងរួចគ្នាបោះស្បុកនឹងតំណាងឋានសួគ៌ហែម៉ែឪឡើងលឿននឹងគឺកូនហែម៉ែឪឡើងឋានសួគ៌ចាក់ទឹកឲ្យតិចចាប់ពីថ្ងៃហ្នឹងទៅឲ្យគាត់បានភាពតិចតិជុំលាងដោយសាប៊ូក៏អូបហៅថាសុគន្ធវិរីលាងជំរះអំពើបាបក្លិនឆ្អាបឆ្អែតឲ្យគាត់រស់ស៊ីចិញ្ចឹមកូនក្រែងលោកគាត់ធ្វើបាបកេងកឹបលឹបខងវាយបដកគូតកំប៉ុងបតោងពលឹះភ្នែកជីងភូតគេកុហកគេបាត់គេមកកាក់មកចាប់មកសេនហ៊ានលួចដូរបង្រត់បង្រាស់សត្វធាតទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វដទៃដើម្បីយកលុយមកចិញ្ចឹមកូនក្រែងគាត់មានបាបបានកូនគេលាងបាបជំនួសឲ្យហើយចុះលាងមួយថ្ងៃវល់ល្ងាចដាច់បាបไปដាច់ក្អែលដាច់ក្អែលចុះបាបមិនដាច់ដាច់ត្រង់ណាដាច់ត្រង់កូនចៅសុំខមាទោសឯនេះវិញកូនចៅជូនបាយទឹកសពុតខោអាវបច្ច័យលុយកាក់ឲ្យនាំគ្នាសុំខមាទោសឯនេះបានដាច់បាបហើយសុំមិនបានចាំបាច់សុំគ្រាន់តែថ្លៃបច្ច័យ4មិញយើងមើលឃើញរាប់មិនតាន់អស់ចុះអានៅថ្លៃអាផ្លូវកាយវិការភ្នែកច្រមុះមាត់ពាក្យសម្ដីចិត្តគំនិតគិតអាក្រក់ពីម៉ែពីឪទៀតមិននឹងបាបយ៉ាងណាកូនខ្លះម៉ែឪស្ដីនិយាយជេរថាធ្វើមុខកញែកញើខឹងម៉ែឪធ្វើមុខកញើដាក់គាត់បើមិនតាន់សុំទោសទេកើតជាតិក្រោយមុខកញើហើយមកសបុកគេស្អាតទាំងអស់កញើតែឯងមួយសបកលេកន្លះអាទេសនៅតែព្យាបាលមិនជាអង្គុយទៅលូមិនដឹងជាស្អីទេសែនម៉ែសែនឪបង្កើតកូនអយុត្តិធម៌ណាឲ្យអាបងស្អាតឲ្យស្អាតឲ្យឯងកញើញើមើលតែភ្លើងឆេះគល់ទៅយើងមកពីសែនម៉ែសែនឪអញ្ចឹងឯងអានឹងជួនកាលយើងពីមុនមកធ្លាប់ធ្វើកញើដាក់ម៉ែឪអត់បានសុំទោសគាត់បានកើតមកកញើដាក់ឯងអ្នកខ្លះសម្លក់ម៉ែទៀតសម្លក់ឪទៀតគាត់ស្ដីគាត់និយាយថាទៅល្អូមនឹងស្អីទេកូនអើយគ្រូចេញពីរៀនតាំងពីម៉ោង5ហើយឥឡូវនេះម៉ោង8យប់ហើយកូនឯងមិនក៏នៅយូរម៉េះម៉ែនៅវាភ័យខ្លាចគ្រោះថ្នាក់ចរាចរណ៍អីកូនឯងកុំដើរលេងអីពេកមើលមិនដឹងស្អីទេចូលផ្ទះពេលណាទេសនាពេលហ្នឹងធុញលែងចង់ចូលផ្ទះចេញខឹងសឡក់ម៉ែថ្មែហើយអត់តាន់សុំទោសគាត់កើតមកភ្នែកវិញភ្នែកអាចជាប់អាកម្មពៀសម្លក់នោះញោមដើរមកកើតមកចេះតែសម្លក់ហ្មងដើរទៅកើតភ្នែកមើលទៅត្បូងដើរទៅជើងភ្នែកមើលទៅឡាច់បាញ់មាន់ងាប់ទាដកដើមទ្របងាប់កូនម្ទេសអង្គុយតុកជាមួយគេឃើញសម្លឹងមើលមីដល់ទៅដួសស៊ីកាទៀវសោះឈរតាមផ្លូវបោចដៃហៅអាធុបធុបភ្នែកមើលម៉ូតូមកឲ្យទាំងពីរហ្មងគេហៅឯងហៅខ្ញុំហេគេហៅខ្ញុំភ្នែកមើលមកខ្ញុំហេដៃបកមកខ្ញុំតាឆ្លោះគ្នាពេញទៅក្នុងនឹងហៅវិណាទេហើយអាម៉េចបានជាមកសបុកគេភ្នែកត្រង់ទាំងអស់កើតមកភ្នែកវាយតែឯងថាអានឹងមកពីកម្មពៀសម្លក់សម្លឹងម៉ែឪអត់តន់សុំទោសហើយមានលឹះនឹងទៅទៀតស្រួលស្រួលមានអ្នកខ្លះប្រើម៉ែប្រើឪទៀតហើយស្រុកនេះគ្រាន់តែអត់មានពីណាប្រើម៉ែប្រើឪឲ្យមើលកូនមើលចៅឲ្យដូចខាងអាត្មាទេខាងអាត្មាមានគេប្រើកូនម៉ែឪឲ្យមើលកូនចៅទៀតណោះអត់មើលដែរអបើចង់ដូចតែគ្នានោះអមែនហើយចាស់ស្រុកចិនគេឲ្យផឹកតែចាស់ស្រុកបារាំងគេឲ្យដើរលំហែចាស់ស្រុកខ្មែរគេឲ្យមើលចៅគេឲ្យចាំផ្ទះគេឲ្យយាមផ្ទះអត់ធ្វើម៉េចយើងត្រូវជួយគ្នាទៅវិញទៅមកបើកូនវាទៅធ្វើការងារបើអត់មានជួយមើលចៅក៏វាអត់បានទៅធ្វើការអត់បានលុយអត់បានលុយអត់បានថ្លៃទឹកថ្លៃភ្លើងថ្លៃម្ហូបយើងក៏អត់ដែរអញ្ចឹងត្រូវតែជួយគ្នាទៅវិញទៅមកអញ្ចឹងហើយក៏ប៉ុន្តែណាញោមក៏ប៉ុន្តែបើសិនជាម៉ែស្ម័គ្រចិត្តជួយមើលយើងដោយសារយើងមិនប្រើគាត់ទេយើងអត់បាបទេក៏ប៉ុន្តែបើសិនជាម៉ែមិនស្ម័គ្រចិត្តទេកំពុងលូអញឲ្យឈឺចកេះឈឺជង្គង់ឈឺខ្លួនតាំងពីឈឺមកអត់ស្រួលខ្លួនរហូតចាស់ហើយឆ្លៀតអាយុនឹងច្រើនទៅទៀតតាំងពីក្រមកអាលុយក៏អត់ដែរកូនមិនឃើញអាណាមកសោះងាងកោះខ្យល់ឡើយបន្តិចធ្វើសរសៃឲ្យបន្តិចអាទឹកពីងក៏អស់អាអង្គក៏អស់អាកូនប្រុសក៏មិនឃើញមកអាងដងទឹកឲ្យបន្តិចអាកូនស្រីក៏មិនឃើញមកអាងកោះខ្យល់ឲ្យបន្តិចឡៃទៅលូស្រាប់តែឃើញមកយកចៅមកផ្ញើសោះអញស្មានណាគេអីយកមកជូនអញថាប្រើឲ្យកោះខ្យល់ឥឡូវគេយកមកម៉ែអើយផ្ញើអូនផងល្ងាចខ្ញុំមកយកវិញទុកដល់12ទៅហើយជូន2000បានអាយាយនឹងបានម៉ែនឹងចេញផុតអាការ៉េមកៃម៉ោងនឹងនឹងឃើញក្មេងអត់ព្រមទៅណាឆ្ងាយកលឹងទៅកលឹងមកអស់1000ល្ងាចបន្តិចចេកជៀនមកទៀតអស់1000មកសន្ធូទៀតស្ករគ្រាប់មកទៀតបញ្ចេញលុយយាយបន្ថែម100ទៅហើយដល់ឡើងស្រួលល្ងាចមកគេឌឺឲ្យកូនគេទៀតណាហែងនេះនៅផ្ទះខ្ជិលណាស់មើលណែមើលខ្លួនដូចប្រែតមើលខ្លួនដូចប្រែតតែទឹកមិនព្រមងូតទេហែងនេះម៉ែនោះបោះពួកបុកពុះផឹបផឹបគ្មានណាថាឲ្យកូននេះថាឲ្យអញនឹងហ្មងមិនងូតទឹកឲ្យកូនគេ កូនក្មេងប៉ុណ្ណឹងវាចេះងូតទឹកអីវាថាឲ្យអញហ្មងហ្នឹងជាងការគេលេងកូនគេតែហែងនេះនៅផ្ទះខ្ជិលណាស់អត់ដាំបាយទេហែងនេះអត់ដាំបាយទេម៉ែនោះបុកពុះភឹបអញអត់ដាំបាយឲ្យគេអញ្ចឹងណាជួនកាលគាត់ភ័យទៀតអញ្ចឹងគ្រាន់តែចង់និយាយថាអញ្ចេះបើគាត់ស្ម័គ្រចិត្តប្រើគាត់ស្ម័គ្រចិត្តមកជួយយើងយើងអត់ប្រើយើងអត់បាបប៉ុន្តែបើគាត់មិនស្ម័គ្រចិត្តទេទៅប្រើគាត់បន្ថែមទៀតវាជាពាក់មួយជាន់ទៀតអាមិញខ្លួនយើងមិញជាពាក់មួយសាហើយបើរាប់មើលទៅជាពាក់ត្រឹមតែរាប់តៅដល់ឥឡូវថែមឲ្យមើលចៅជាពាក់ឡើងរាប់ថាំងហើយបើជាពាក់ច្រើនអញ្ចឹងមានវិធីសងដែរឬអត់ថាមានសងពេលណាធ្វើបន់ដូចគេអញ្ចឹងដាក់បោះស្បុកដាក់អីឲ្យសុំខមាទោសសុំទោសគាត់សងជូនជាបច្ច័យលុយកាក់ពេលគាត់អត់ទោសឲ្យយើងកូនម៉ែអត់ទោសឲ្យម៉ែមិនប្រកាន់ទេហើយកូននេះសុំទៅលឺលួសកាយវិការពាក្យសម្ដីមិនសមរម្យអីសុំម៉ែកុំប្រកាន់កូនចៅកូនចៅសុំខមាទោសម៉ែអត់ទោសឲ្យរួចខ្លួនទាំងអស់យើងសងមិនរួចមែនប៉ុន្តែរួចកម្មពៀព្រោះម៉ែឪអត់ទោសឲ្យហើយដល់ពេលមិនត្រឹមតែអត់ទោសឲ្យគាត់ជូនពរកូនឲ្យរស់ស៊ីមានបានសុខសប្បាយណាកូនអូមកប៉ុណ្ណេះទៅដើររត់ទិញទៅផ្សារចាស់ផ្សារថ្មីអូអាស័យអូឡាំពិកខ្ទេចទាំងផ្សារអេអននឹងទៀតគ្មានដាក់លក់ផងពរនេះចេញពីបេះដូងព្រះបកែគ្រួសារនឹងនឹងមានសុភមង្គលអញ្ចឹងបើណានាហើយជាពាក់វគ្គបិណ្ឌជាមួយប្រើម៉ែប្រើឪតើធ្វើពិធីដូចគេអញ្ចឹងបានរួចខ្លួនឥឡូវគ្រួសារគេនេះគេធ្វើគេរួចខ្លួនហើយណាញោមហើយចុះគ្រួសារដតីប្រើម៉ែប្រើឪដែរនោះគិតតែមិនដែរឥឡូវមិនរើសពេលវេលាហើយតន់ម៉ែឪនៅរស់សុំខមាទោសគាត់នៅរស់អញ្ចឹងគាត់អត់ទោសឲ្យយើងហើយតែគាត់ស្លាប់ហើយសុំទោសគាត់គាត់អត់ស្ដីរកយើងទេអាត្មាឃើញហើយមកឃើញផ្ទាល់មិនកុហកញោមទេនិយាយផ្ទាល់មកអាត្មាឃើញសុំទោសគាត់អត់ស្ដីរកយើងទៅរុនដៃរុនជើងម៉ែអើយកូនខុសហើយកូនសុំខមាទោសចេះមួយចុះមួយគាត់នៅធ្វើមុខឈីអាចារ្យខ្ចប់កណាត់លើកដើមមកឈូសភ្លុចអត់មានស្ដីរកយើងមួយម៉ាត់អញ្ចឹងបានថាអូស្លាប់ទៅសុំទោសអត់ស្ដីរកទេតលតែគាត់នៅរស់ដូចគេអញ្ចឹងអាហ្នឹងហើយបានគេថាធ្វើបន់ចម្រើនបជនទី1ដាក់បោះស្បុកស្រោចទឹកសុំខមាទោសគាត់ជូនរបស់របរនេះគេហៅថាជីវិតមហកិច្ចជីវិតមហកម្មជប់លៀងជីវិតម៉ែឪជីវិតគាត់មានន័យណាស់ថ្ងៃនេះកូនមកគោរពគាត់ដូចស្ដេចចឹងស្រោចទឹកជូនគាត់ដូចបានកើតម្ដងទៀតអញ្ចឹងតំណឹងឲ្យគាត់រំភើបគាត់នឹងឡើងអាយុហើយគេហៅថាជីវិតមហកម្មនៅតំណឹងណាញោមណានិមន្តប្រសង់មកចម្រើនព្រះបរិត្តឲ្យម៉ែឪស្ដាប់បានសមាទានសិលក្លាយជាកូនចៅព្រះខ្មោចព្រាយអមនុស្សលែងហ៊ានបៀតបៀនជីវិតម៉ែឪហើយទុកឲ្យគាត់រស់តទៀតគេឲ្យឈ្មោះហៅថាអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មញោមមើលឃើញដែរតំណឹងចម្រើនបជនដែរនេះជួនកាលខ្មោចព្រាយអមនុស្សដែលអង្កាលរស់ស៊ីចិញ្ចឹមកូននោះលក់ដូរបង្រត់បង្រាស់សត្វធាតទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វដទៃដើម្បីយកលុយមកចិញ្ចឹមកូនហើយស្រាប់តែគីឡូសត្វអស់ហ្នឹងវាជេរដាក់ទំនាយម៉ែឪយើងដូច្នេះបានយើងសុំផ្ទេជាបុណ្យអញ្ចឹងទៅកាលណាម៉ែឪយើងខ្លាយជាកូនចៅព្រះសមាទានសិលអញ្ចឹងទៅអមនុស្សនឹងវាលែងបៀតបៀនវាទុកឲ្យម៉ែឪរស់តទៅមុខទៀតគេហៅថាអាយុវឌ្ឍនកម្មដែលអាយុវឌ្ឍនកុមារហ្នឹងអាយុនៅតែ7ថ្ងៃទៀតសោះដល់ថ្ងៃស្លាប់ស្រាប់តែគេនិមន្តប្រសង់មកចម្រើនព្រះបរិត្តអមនុស្សខ្មោចព្រាយជាសេនារបស់ស្ដេចវេស្សវណ្ណហ្នឹងវាមកយកមែនតាញោមដល់លំបោឃើញប្រសង់អើបើគេខ្លាយខ្លួនជាកូនចៅព្រះស្ដាប់ព្រះបរិត្តអញ្ចឹងហើយទុកឲ្យគេនៅរស់ចោះកុំយកគេត្រឡប់ទៅវិញទៅទុកកូនហ្នឹងកូនហ្នឹងរស់បានអាយុ100អាហ្នឹងវាមិនខុសពីជាពាក់ពីអញ្ចេះញោមថាសងមិនរួចទេពីអាត្មាថាសងរួចពីព្រោះបើយើងមានវិធីសងសងរួចដូចជាពាក់លុយគេមួយលានអញ្ចឹងត្រូវតែសងជាពាក់លុយគេលក្ខខណ្ឌត្រូវតែសងប៉ុន្តែយើងមិនសងក៏បានដែរនៅក្នុងករណីគេដូរចិត្តស្រាប់តែអ្នកម្ចាស់លុយគេថាណែណែឯងជាពាក់ខ្ញុំមួយលាននោះឥឡូវខ្ញុំជូនណែឯងដាច់ហ្មងទៅខ្ញុំលែងទីហើយបើអញ្ចឹងបាច់សងឲ្យទៀតរួចគ្នាយ៉ាងណាមិញសត្វធាតុទាំងអស់ដែលយើងបានបៀតបៀនពេលដែលយើងខំធ្វើបុណ្យអញ្ចឹងជួនកាលគេដូរចិត្តអើបើគេធ្វើល្អខ្លាយជាកូនចៅព្រះអញ្ចឹងហើយទុកឲ្យគេរស់ចុះកុំបៀតបៀនគេអានឹងយើងរមែងបានរួចខ្លួនណាញោមណានេះចម្រើនបជនទី2ចម្រើនបជនទី3អនុបទានកិច្ចអនុបទានកម្មគឺយើងធ្វើបុណ្យអបស្ទប់ជាមួយមានន័យថាដាំស្លបបរបៀភេសជ្ជៈជូនបាយទឹកនំចំណីដល់គេហូបទៅគេបានជីវិតរស់ឲ្យអានិសង្សមកម៉ែឪយើងអ្នករស់ដូចយើងឃើញគេលងទឹកយើងជួយស្រង់គេយើងឃើញគេខ្យល់កខ្យល់ចាប់យើងជួយស្រង់គេស្រាប់តែដល់ពេលយើងមានភ័យអាសន្នវិញចេះតែមានគេជួយជីវិតយើងណាញោមណាអានឹងហើយគេហៅថារំដោះគ្រោះជីវិតទៅឲ្យតែមានគ្រោះចេះតែរំដោះរួចគេហៅថាអនុបទានកិច្ចឬអនុបទានកម្មនេះចម្រើនបជនកូនចៅបានធ្វើហើយកូនចៅនឹងក្លាយទៅជាកូនល្អនិងជាកូនមិនចយត់ទេវតាតាមថែអាសា ឯរឿងមួយទៀតញោមហើយមានកូនក៏កូនល្អគេស្រឡាញ់គេចូលចិត្តទៅណាក៏អាយុវែងទេវតាតាមថែអាសាកូនមានធម៌កតញ្ញូឯប៉ុនចុងក្រោយញោមដាក់ថាប៉ុនខួបគម្រប់6ឆ្នាំមានន័យថាជាតក្កណានុបទានចំពោះម៉ែឪដូនតាដែលស្លាប់បាក់បែកចែកឋានទៅហើយមានតែផ្លូវធ្វើបុណ្យតក្កណានុបទាននេះទេតក្កណានុបទាននេះមានន័យថាផ្ញើសហុយបញ្ជូនទៅឲ្យអ្នកស្លាប់ហើយផ្ញើសហុយតាមការធ្វើបុណ្យតក្កណានុបទានប្រកបដោយអង្គ3ទី1ម្ចាស់បុណ្យត្រូវចូលប្រគេនផ្ទាល់ដៃណាញោមណារវល់អីមិនក៏ដោយឆ្លៀតមួយផ្លែតទី2ម្ចាស់បុណ្យអ្នកឧទ្ទិសបើមិនចេះឧទ្ទិសថាតាមអាចារ្យពេលអាចារ្យវេរីឯទី3អ្នកស្លាប់នឹងមកទទួលបើអ្នកស្លាប់នឹងមិនដឹងទេបានអាចារ្យសូត្រយ៉ាងកញ្ញអ៊ិមិនីយាទេវតាទេវាកន្ថ្វានិវេទយងផ្ដាំផ្ញើប្រាប់តាមទេវតាទេវតានាំទៅប្រាប់អានឹងបានហើយហើយបើធ្វើបុណ្យហើយម្ចាស់បុណ្យអត់ចូលមកប្រគេនអត់ចូលមកអត់ទិសប្រយ័ត្នតែញាតអត់បានទទួលដូចញាតពឹមពិសាអញ្ចឹងម្ចាស់បុណ្យអត់បានចូលប្រគេនញាតអត់បានទទួលសោះតលតែធ្វើលើកក្រោយម្ចាស់បុណ្យចូលប្រគេនបានញាតបានទទួលហើយចឹងបានពឹមពិសាប្រកាសមនុស្សឲ្យធ្វើបុណ្យតក្ខិណានុបទានជាប់រហូតមកទល់ពេលនឹងរីឯប្របាទបង្កលិកៈលើកតបមកពីច្បាំងឃើញហេតុចម្លែកមួយញោមដើរក្នុងព្រៃវែងផ្លូវឃើញផ្លូវមួយធំស្អាតក៏នាំគ្នាដើរចូលទៅឃើញដើមឈើធំមួយក៏ជ្រកស្រាប់តែលូថាចង់បានទឹកហូបចង់បានចំណីអាហារស្រាប់តែចេញបាយទឹកមកពួកស្ដេចពួកទាហានហ្នឹងក៏ហូបបាយហ្នឹងហើយក៏សួរនរណាជាម្ចាស់បាយម្ចាស់ទឹកស្រាប់តែចេញមនុស្សចម្លែកមួយមកប្រាប់ថាខ្ញុំជាម្ចាស់បាយម្ចាស់ទឹកហើយចុះណែឯងជានរណាខ្ញុំពីមុនមកជាមនុស្សនៅភូមិហ្នឹងខ្ញុំកើតជាប្រែតខ្ញុំស្លាប់មកកើតជាប្រែតអត់ចំណីអាហារស្រាប់តែកូនខ្ញុំគេទៅដើរជាមួយអ្នកសាសនាគេទៅស្ដាប់លោកទេសហើយស្រាប់តែគេចេះធ្វើបុណ្យដាក់បាតលោកគេឧទ្ទិសផលមកខ្ញុំគេទៅនមស្ការសមាទានសិលធ្វើពង្រើបុណ្យគេអញ្ជូនចានឆ្នាំងអីគេឧទ្ទិសបុណ្យមកខ្ញុំស្រាប់តែខ្ញុំទទួលផលបុណ្យពីគេបានមកបានសម្បត្តិទឹកដូចទេវតាអញ្ចឹងខ្ញុំសាកសម្បត្តិរបស់ខ្ញុំមើលខ្ញុំនិមិត្តឲ្យចេញជាស្អីខ្លះខ្ញុំកំពុងតែហោះលេងពីដើមឈើនេះទៅដើមឈើនោះហោះពីមែកឈើនោះនោះទៅមាត់សមុទ្រហោះពីមាត់សមុទ្រមកកពូលភ្នំហោះលេងក្នុងព្រៃរៀបទៅឋានសួគ៌ទៅហើយស្រាប់តែឃើញលោកដើរមកវែងផ្លូវខ្ញុំនិមិត្តផ្លូវលោកដើរលើផ្លូវខ្ញុំខ្ញុំនិមិត្តដើមឈើលោកចូលជ្រកដើមឈើខ្ញុំហើយលោកចង់ហូបចំណីអាហារនិងហូបទឹកខ្ញុំបាននិមិត្តឲ្យទៀតហើយឥឡូវអស់ចិត្តហើយនៅលោកចង់ឃើញខ្ញុំខ្ញុំបង្ហាញទៀតបានភ្ញាក់ខ្លួនព្រឹតថាអញ្ចឹងណែឯងឥឡូវនឹងជាស្អីខ្ញុំឥឡូវជាទេវតាខ្ញុំបានបុណ្យពីកូនឧទ្ទិសមកឲ្យខ្ញុំបានរបស់ទឹកខ្ញុំសាកបុណ្យខ្ញុំតាតែខ្ញុំធ្វើចេញអីខ្លះឥឡូវខ្ញុំធ្វើចេញអស់ហើយដូច្នេះទេវតាអ្នកស្ដេចនិងអាមាត្យនិងទាហានថ្វាយអង្គមព្រឹបព្រឹបសុំសមាទានសិល5តែហ្មងញោមហើយសុំជឿសាសនាទេវតានឹងក៏លាទៅឋានសួគ៌បាត់ទៅស្ដេចនឹងមកដល់វាំងវិញប្រកាសប្រជាជនបងប្អូនអើយធ្វើបុណ្យឲ្យម៉ែឲ្យឪពិតជាបានមែនព្រោះគាត់បានជួបផ្ទាល់ហើយបានទាំងចំណីអាហារមកពេលទៀតណាញោមណាចឹងក៏បានឲ្យដឹកនាំគ្នាធ្វើបុណ្យហោហែជាប់រហូតមកដល់ពេលនឹងចឹងទៅហើយនាងនឹងឈ្មោះឧត្តរាធ្វើបុណ្យឲ្យម្ដាយម្ដាយរួចពីកំណើតប្រែតឥឡូវយើងក៏នាំគ្នាធ្វើបុណ្យដូចគ្នាចឹងដែរចឹងហើយសូមឧទ្ទិសកុសលផលបុណ្យឲ្យបានដល់បុព្វការីជនមេត្តាបិតាជីដូនជីតាដែលបាក់បែកចែកឋានទៅឯញោមញាតិទាំងអស់គ្នាប្រគុណម្ចាស់គ្រប់ព្រះអង្គទាំងអ្នកភ្លេងទាំងអ្នកចុងភៅទាំងអ្នកមកចូលចាប់មគ្គផលទាំងភ្ញៀវកិត្តិយសទាំងកូនចៅក៏សូមឲ្យបានសេចក្តីសុខចម្រុងចម្រើនអាយុវែងសុខភាពល្អប្រាថ្នាយ៉ាងណាឲ្យបានសម្រេចដោយគោលបំណងការសម្ដែងសន្មតថាចប់អេវ៉ាំង